sexual orientation នៅក្នុងវីដេអូមួយនេះយើងនឹងរៀនអំពីពាក្យទាក់ទងនឹងអត្តសញ្ញាណផ្លូវភេទទំនាក់ទំនងផ្លូវភេទនិងរបៀបប្រាប់នរណាម្នាក់ពីភេទរបស់យើងជាភាសាអង់គ្លេស sex ភេទសំដៅលើកត្តាឬលក្ខខណ្ឌជីវសាស្ត្ររបស់បុគ្គលម្នាក់ដែលមានពីកំណើតដូចជាភេទប្រុសឬភេទស្រី male ភេទប្រុស female ភេទស្រី gender សំដៅលើកត្តាឬលក្ខខណ្ឌសង្គមរបស់បុគ្គលម្នាក់ cisgender មនុស្សដែលមាន gender ដោយភេទដែលបានកំណត់ពីកំណើតថាប្រុសឬស្រី agender មានន័យថាគ្មានភេទឬអត្តភេទយើងប្រើពាក្យមួយនេះសំដៅទៅលើមនុស្សដែលមានកំណត់អត្តសញ្ញាណភេទរបស់ខ្លួនថាជាភេទណាមួយមនុស្សអត្តភេទមិនសម្គាល់ខ្លួនឯងថាជាភេទប្រុសឬភេទស្រីឡើយ asexual បើថ្នាក់ពាក្យជានាមពាក្យនឹងមានន័យថាបុគ្គលដែលមិនមានចំណងផ្លូវភេទជាមួយមនុស្សដទៃបើថ្នាក់ពាក្យជាគុណនាមមានន័យថាដែលមិនមានចំណងផ្លូវភេទជាមួយមនុស្សដទៃបើសិនជាខ្ញុំចង់និយាយប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំជាមនុស្សបែបនេះខ្ញុំនិយាយថា I am asexual មានន័យថាខ្ញុំជាមនុស្សដែលមិនមានចំណងផ្លូវភេទជាមួយមនុស្សដទៃ heterosexual បើជានាមវាមានន័យថាមនុស្សដែលស្រឡាញ់ភេទផ្ទុយគ្នាតែបើជាគុណនាមវាមានន័យថាដែលស្រឡាញ់ភេទផ្ទុយគ្នាដូចជាប្រុសស្រឡាញ់ស្រីនិងស្រីស្រឡាញ់ប្រុសបើសិនជាខ្ញុំជាមនុស្សដែលស្រឡាញ់ភេទផ្ទុយគ្នាខ្ញុំអាចនិយាយថា I am heterosexual I am straight I like girls I like women I am attracted to girls I am attracted to women បើសិនជាខ្ញុំជាមនុស្សស្រីវិញខ្ញុំអាចនិយាយថា I like boys I like men I am attracted to boys I am attracted to men homosexual បើថ្នាក់ពាក្យជានាមវាមានន័យថាមនុស្សដែលស្រឡាញ់ភេទដូចគ្នាបើថ្នាក់ពាក្យជាគុណនាមវាមានន័យថាដែលស្រឡាញ់ភេទដូចគ្នាឧទាហរណ៍ស្រីស្រឡាញ់ស្រីនិងប្រុសស្រឡាញ់ប្រុសបើសិនជាយើងជាមនុស្សដែលស្រឡាញ់ភេទដូចគ្នាយើងអាចនិយាយថា I am homosexual មានន័យថាខ្ញុំជាមនុស្សដែលស្រឡាញ់ភេទដូចគ្នាបើសិនជាយើងជាមនុស្សប្រុសស្រឡាញ់ប្រុសយើងអាចនិយាយថា I am gay I like boys I like men I am attracted to boys I am attracted to men បើសិនជាយើងជាមនុស្សស្រីស្រឡាញ់ស្រីយើងអាចនិយាយថា I am a lesbian ពេលខ្លះមនុស្សស្រីក៏អាចនិយាយថា I am gay ដើម្បីនិយាយថាយើងស្រឡាញ់ស្រីដូចគ្នា I like girls I like women I am attracted to girls I am attracted to women bisexual បើថ្នាក់ពាក្យជានាមមានន័យថាមនុស្សដែលស្រឡាញ់ទាំងភេទប្រុសនិងភេទស្រីឬមិនរើសភេទបើថ្នាក់ពាក្យជាគុណនាមវិញមានន័យថាដែលស្រឡាញ់ទាំងភេទប្រុសឬភេទស្រីឬមិនរើសភេទបើខ្ញុំចង់និយាយថាខ្ញុំស្រឡាញ់ទាំងពីរភេទឬមិនរើសភេទខ្ញុំនិយាយថា I am bisexual I like both men and women
I like both men and women. I am attracted to both boys and girls. Transgender. Transgender មានន័យថាអ្នកកែឬបដូរភេទ I am transgender. I am transgender. ខ្ញុំជាមនុស្សកែភេទ I am a trans person. I am a trans person. ខ្ញុំជាមនុស្សកែភេទ Queer. Queer. I am queer. I am queer.